สำคัญទី2គឺព្រះសារីរិកធាតុព្រះសារីរិកធាតុមាន2យ៉ាងគឺព្រះសារីរិកធាតុខ្នាតធំមួយនិងព្រះសារីរិកធាតុខ្នាតតូចមួយព្រះសារីរិកធាតុខ្នាតធំមានដូចតទៅនេះគឺព្រះនលាតឬព្រះសារីរិកធាតុថ្ងាសមួយព្រះទណ្ឌធាតុគឺព្រះចង្គមកែវទាំង4អង្គព្រះសារីរិកធាតុដងកំបិតទាំង2អង្គរួមព្រះសារីរិកធាតុខ្នាតធំមាន7អង្គព្រះសារីរិកធាតុខ្នាតតូចទាំងអស់វល់បាន16នាឡក្នុងព្រះសារីរិកធាតុ16នាឡនោះចែកចេញជា3ទៀតគឺព្រះសារីរិកធាតុខ្នាតធំប៉ុនចំហៀងក្របសណ្ដែកបាយមាន5នាឡមានពណ៌ដូចនេះព្រះសារីរិកធាតុខ្នាតកណ្ដាលប៉ុនកំណាត់ក្របអង្គរបាត់ជា2មាន6នាឡមានពណ៌ដូចកែវផលិតនិងព្រះសារីរិកធាតុខ្នាតតូចបំផុតប៉ុនក្របស្ពៃមាន5នាឡមានពណ៌ដូចផ្កាថ្កុលទាំងអស់នេះជាព្រះសារីរិកធាតុខ្នាតតូចព្រះសារីរិកធាតុរបស់ព្រះមានពភាបានប្រតិស្ថានដូចតទៅនេះគឺព្រះចង្គមកែវស្ដាំខាងលើប្រតិស្ថាននៅឋានតាវតឹងទេវលោកព្រះចង្គមកែវស្ដាំខាងក្រោមកាលពីដើមបានប្រតិស្ថាននៅកាលិង្កៈឬកាលិង្ករតសពថ្ងៃនេះបានប្រតិស្ថាននៅប្រទេសស្រីលង្កាព្រះចង្គមកែវឆ្វេងខាងលើប្រតិស្ថាននៅកន្ធរៈប៉ុន្តែពុទ្ធសករាជ942មានភិក្ខុចិនមួយអង្គនាមហ្វាហៀងការលោកនិមន្តទៅសិក្សាស្រាវជ្រាវតាមពុទ្ធស្ថាននានាក្នុងប្រទេសឥណ្ឌា15ឆ្នាំលោកបានយកព្រះចង្គមកែវពីកន្ធរៈនោះមកប្រតិស្ថាននៅឆាងអានឬស៊ីអានជារាជធានីប្រទេសចិនក្នុងសម័យនោះក្រោយមកទៀតបានយកព្រះចង្គមកែវនោះមកប្រតិស្ថានក្នុងព្រះចេតិយជោហៀនវត្តលីងគង់ក្រុងប៉េកាំងប្រទេសចិនព្រះចង្គមកែវឆ្វេងខាងក្រោមប្រតិស្ថាននៅពិភពនេះព្រះនលាតឬព្រះសារីរិកធាតុដងកំបិតខាងស្ដាំប្រតិស្ថាននៅจุฬามณีចេតិយឋានតាវតឹងទេវលោកសម្រាខ្លះបានពោលថាក្រោយមកបានយកមកប្រតិស្ថានក្នុងចេតិយធូបារាមប្រទេសស្រីលង្កាព្រះនលាតឬព្រះសារីរិកធាតុដងកំបិតខាងឆ្វេងប្រតិស្ថាននៅទុសចេតិយក្នុងអកនិតព្រហ្មលោកព្រះឧណហិឬព្រះសារីរិកធាតុថ្ងាសប្រតិស្ថាននៅទុសចេតិយក្នុងអកនិតព្រហ្មលោកតម្រាខ្លះបានពោលថាព្រះមហាកសបៈបានរក្សាព្រះសារីរិកធាតុនោះទុកហើយបានប្រគល់ឲ្យកូនសិស្សរក្សាតមកក្រោយមកទៀតព្រះមហាកសបៈបានយកមកប្រតិស្ថាននៅប្រទេសស្រីលង្កាតម្រាខ្លះបានពោលថាព្រះសារីរិកធាតុខ្នាតធំមិនមែនមានតែ7អង្គដោយបានពោលមកហើយនៅខាងលើនោះទេគឺនៅមានព្រះទណ្ឌធាតុ36អង្គក្រៅពីព្រះចង្គមកែវទាំង4ព្រះកេសាធាតុគឺសពទាំងឡាយព្រះលោមាធាតុគឺរោមទាំងឡាយព្រះនខាធាតុគឺក្រចកទាំង20អង្គព្រះសារីរិកធាតុទាំងនេះពួកទេវតាទាំងឡាយយកព្រះសារីរិកធាតុមួយអង្គទៅកាន់ចក្រវាឡដទៃប៉ុន្តែមិនប្រកាសថាបានប្រតិស្ថាននៅទីណាខ្លះទេសូមបញ្ជាក់ថាព្រះសារីរិកធាតុខ្នាតធំដោយបានពោលមកខាងលើសប្តាហ៍នេះព្រះសារីរិកធាតុខ្នាតធំមានតែ2ព្រះអង្គប៉ុណ្ណោះដែលប្រកាសច្បាស់លាស់នៅក្នុងលោកគឺព្រះចង្គមកែវស្ដាំខាងក្រោមនៅកោះលង្កានិងព្រះចង្គមកែវឆ្វេងខាងលើនៅប្រទេសចិនតទៅអាត្មាភាពនឹងសម្ដែងប្រវត្តិចំពោះព្រះចង្គមកែវស្ដាំខាងក្រោមនៅកោះលង្កាដោយសង្ខេបគឺតាមតម្រាសង្គីទេវវង្សបានពោលថាក្រោយពីបានបូជាព្រះបរមសពរបស់ព្រះមានប្រភិយក្នុងនគរកុសិនារានោះរួចហើយទូលព្រាហ្មណ៍បានបែងចែកព្រះបរមសារីរិកធាតុឲ្យទៅនគរផ្សេង8នគរនេះមួយបានព្រះសារីរិកធាតុ2នាឡរួមទាំងអស់16នាឡឯព្រះសារីរិកធាតុព្រះចង្គមកែវស្ដាំខាងក្រោមភិក្ខុខេមានន្តៈបានយាងពីជាបណដ្ឋាននោះមកហើយយកទៅថ្វាយព្រះបាទព្រហ្មទត្តនៃនគរទន្តពុរៈដែនកាលិង្កៈប្រទេសឥណ្ឌាក្រោយមកមានក្សត្រមួយអង្គទ្រង់ព្រះនាមថាកុហសីវៈទ្រង់គ្រប់គ្រងបន្តមកពេលនោះមានសឹកសត្រូវក្នុងនគរបានច្បាំងគ្នាជិតបរាជ័យហើយព្រះបាទកុហសីវៈទ្រង់បារម្ភក្នុងព្រះតីពីព្រះចង្គមកែវខ្លាចធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃពួកសត្រូវ
เติบอ้อยประเรียจทีดาเนียมเฮมะเมียเลียหนึ่งแปรสวามัยระบอบประเนียงเยียงแปรจงโกมแก้วเติบก้อนหลังกาตามใบทวายประบาทเกียรติเมฆวันได้กรงเรียกขนมนโกอโนเรียทะปุระแปรทีดาเฮมะเมียเลียหนึ่งแปรสวามัยมันเยียงแปรจงโกมแก้วดอยวิธีลุยและคือบนล้อมถ้วยจีเปรียมหายโยแปรจงโกมแก้วและพนมพนุงซอกระบอบประเนียงจิกาลมบะอย่างคลั่งขนมกาเยียงแปรจงโกมแก้วบอกบานปลุกเตยฉลองการอุปสรรคจานกันไล่เติบหมกดอลกรงอโนเรียทะปุระแปรจงโกมแก้วก็บานประเดิษฐานในประเทศสรีลังกาสอบไงนี้ประเดิษฐานในวัดดาลาดามาลีกาวะประเทศสรีลังกานี่จีเกาดไม่นำกอลแปรสารีริกเทียดจงโกมแก้วสดังขังกราวในวัดดาลาดามาลีกาวะประเทศสรีลังกานี่จีเกาดไม่นำกอลแปรสารีริกเทียดจงโกมแก้วช่วยขังลือในขนมเจดีย์โจเฮียนวัดลิงกุ้งประเทศจันกาลปีพุทธศักราชปีปอนบุญรอยสายสับมวยมิเตอร์วินเลียมเคลตันบานจีเราเคยเกาทงอเป็นจบแปรสารีริกเทียดระบบแปรศาสดาขนมพุทธศตวรรษตีใบตีบุญพร้อมแต่งเมียโบเจียหนึ่งระบบเมียนดำไลเจจรานเก่ามวยนกบานจารักเจียเพศาเปรียมถาตีประเดิษฐานแปรสารีริกเทียดระบบแปรปุจเจมจ่าเจียกติยุโดดอมในปุสักยะวงหนึ่งเปรเงียบแปรเพียดาแปรแผกินีแปรอรอหนึ่งแปรเจียกาวแปรสารีริกเทียดบ้านนำกอลในขนมแปรมหาสนุกกบลพอทไมหรือฮาวถาบีปราฮาวาสรบปาตีในประเทศอินเดียจอบหนึ่งในป่ากาเคยหรือกาถวายบังกุมตัดเมียนกาเคยหรือกาถวายบังกุมเอาไว้ประสาเจียนกาเคยหรือกาถวายบังกุมในแปรสัมมาสัมพุทธลายปนแต่สับไงนี้ตัดเมียนแปรสัมมาสัมพุทธเอาเคยหรือเอาถวายบังกุมตีโดยในกาเคยหรือกาถวายบังกุมในแปรสารีริกเทียดนี้เองก็โดยเจียบานเคยหรือบานถวายบังกุมในแปรสัมมาสัมพุทธโดยตัวโดยชนได้โดยในทรงพุทธบริษัทแต่งอ้อทวยจัดอสอานึกดอลกุลระบบพระศาสดาหายถวายบังกุมพระสารีริกเทียบนี้เยอะบนออยบานกรุบกรุบคดีก็ไม่อักขานลาย